តើមូលហេតុអ្វីខ្លះដែលនាំឲ្យមនុស្សគ្រប់គ្នាជាពិសេសមួយចំនួនធំមានបញ្ហារលាកក្រពះនៅក្នុងសង្គមយើងពេលបច្ចុប្បន្ននេះនៅទីណាភាគច្រើនមិនថាមនុស្សដែលមានវ័យច្រើនឬក៏ក្មេងៗនោះទេជាពិសេសអាយុ20ជាង17 18ឯនោះក៏តែងតែត្អូញថាខ្ញុំគឺឈឺក្រពះខ្លាំងណាស់ខ្ញុំរលាកក្រពះខ្លាំងណាស់ឆ្អល់កាហាយនៅក្នុងក្រពះដូច្នេះនៅក្នុងពេលនេះខ្ញុំនឹងផ្ដល់ជូនបងៗទាំងអស់គ្នាថាតើហេតុអ្វីបានជាអ្នកដែលចាប់ផ្ដើមមិនទាន់ទេនឹងមានបញ្ហាជំងឺរលាកក្រពះនេះសូមបងៗទាំងអស់គ្នាទស្សនាវីដេអូមួយនេះឲ្យដល់ចប់និង share ទៅកាន់មនុស្សជុំវិញខ្លួនផងដែរតោះតាមដានទាំងអស់គ្នាជាមួយនឹងខ្ញុំវីដេអូនេះនាំមកជូនដោយ Divo Plus។ Divo Plus ជួយសម្រាប់បងៗដែលមានបញ្ហាក្លិនមាត់និងបញ្ហាកន្ទល់រោលរមាស់លែងជាបញ្ហាទៀតហើយ Divo Plus ផលិតផលស្តង់ដារសហរដ្ឋអាមេរិក Divo Plus មានការទទួលស្គាល់ពីសាមីក្រសួងទាំងសងខាងអ្នកដែលមានបញ្ហាកន្ទល់រោលរមាស់និងបញ្ហាក្លិនមាត់ពីខាងក្នុងសូមកុំភ្លេច Divo Plus។ ជំងឺរលាកក្រពះគឺជាជំងឺដែលរលាកនៃស្រទាប់ការពាររបស់ក្រពះទាំងមូលតែម្ដងជំងឺរលាកក្រពះស្រួចស្រាវគឺជាជំងឺដែលរលាកទៅលើក្រពះរបស់អ្នកធ្ងន់ធ្ងរហើយមានការកើតឡើងភ្លាមភ្លាមតែម្ដងរីឯជំងឺរលាកក្រពះរ៉ាំរ៉ៃគឺជាជំងឺរលាកក្រពះដែលមានរយៈពេលយូរពីមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចកាន់ខែកាន់ឆ្នាំហើយវានឹងធ្ងន់ធ្ងរប្រសិនបើយើងមិនបានធ្វើការព្យាបាលឲ្យបានត្រឹមត្រូវភាពចុះខ្សោយនៃស្រទាប់មួយចំនួននៅក្នុងក្រពះរបស់អ្នកគឺនឹងអនុញ្ញាតឲ្យទឹកក្រពះឬក៏ទឹករំលាយអាហារនោះនឹងអាចឆ្លងកាត់បានកាលណាទឹករំលាយអាហារឆ្លងកាត់បានវានឹងធ្វើឲ្យមានការខូចឬក៏បណ្ដាលឲ្យមានការរលាកនៅក្រពះរបស់អ្នកនោះបានតែម្ដងហើយម្យ៉ាងវិញទៀតការឆ្លងនៅបាក់តេរីនៅក្នុងក្រពះពោះវៀនរបស់អ្នកក៏អាចបណ្ដាលឲ្យអ្នកក្លាយទៅជាអ្នកជំងឺដែលមានបញ្ហារលាកក្រពះនោះបានដែរការឆ្លងមេរោគប្រភេទបាក់តេរីដែលជាទូទៅបំផុតនោះគឺ Helicobacter pylori ហើយបាក់តេរីប្រភេទនេះគឺជាបាក់តេរីដែលអាចឆ្លងកាត់ស្រទាប់ភ្នៀសខាងក្នុងនៃក្រពះរបស់អ្នកបានចំពោះមេរោគឬបាក់តេរីដែលបង្កឲ្យមានការរលាកក្រពះគឺអាចនឹងឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់បានដែរហើយវានឹងឆ្លងតាមរយៈអាហារឬក៏ទឹកដែលមានផ្ទុកមេរោគឬក៏បាក់តេរីនោះតែម្ដងឥឡូវយើងត្រឡប់មកសំណួរវិញតើមូលហេតុអ្វីខ្លះទៅដែលបណ្ដាលឲ្យអ្នកក្លាយទៅជាអ្នកជំងឺរលាកក្រពះចំណុចទី1ការទទួលទានគ្រឿងស្រវឹងញឹកញាប់ឬក៏ច្រើនលើសលប់ជាតិអាល់កុលនៅក្នុងគ្រឿងស្រវឹងនេះនឹងធ្វើឲ្យមានឥទ្ធិពលនាំឲ្យមានការរលាកស្រទាប់នៃក្រពះហើយឥទ្ធិពលនៃជាតិអាល់កុលនេះផ្ទាល់នឹងធ្វើឲ្យមានស្ថានភាពរលាកភ្នែកក្រពះនិងបង្កឲ្យមានបញ្ហារលាកក្រពះតែម្ដងដូច្នេះប្រសិនបើបងបងទទួលទានគ្រឿងស្រវឹងច្រើនឬក៏ញឹកញាប់ហានិភ័យនោះគឺងាយកាត់ជំងឺរលាកក្រពះនេះឯងដូច្នេះបច្ចុប្បន្ននេះក្មេងៗនៅតូចៗឬក៏អាយុក្រោម18ឆ្នាំត្រឹមតែសិស្សសាលានៅឡើយទេក៏ប៉ុន្តែពួកគាត់ទទួលទានគ្រឿងស្រវឹងទៅហើយដូច្នេះក្មេងៗប្រឈមទៅនឹងបញ្ហាឈឺក្រពះរលាកក្រពះញ៉ាំបាយមិនបានប្រសើរនោះទេនេះហើយគឺជាកត្តាដែលធ្វើឲ្យរលាកក្រពះកើតឡើងចំណុចទី2នោះគឺក្រុមមនុស្សដែលចូលចិត្តប្រើថ្នាំបញ្ចុះកម្ដៅថ្នាំបន្ថយការឈឺចាប់និងថ្នាំប្រឆាំងទៅនឹងរលាកផ្សេងៗដែលមិនមែនជាប្រភេទ steroid ឬក៏ steroid ជាប្រភេទ non steroid ចឹងប្រភេទពពួក non steroid ibuprofen, naproxen ហើយនិង aspirin ជាដើមប្រភេទថ្នាំដែលខ្ញុំជម្រាបជូននេះក៏ជាថ្នាំប្រឆាំងទៅនឹងការរលាកផ្សេងផ្សេងបញ្ចុះកម្ដៅបំបត្តិការឈឺចាប់ហើយក៏ជាថ្នាំប្រភេទ non steroid ឬក៏ non steroid អ្នកដែលចូលចិត្តពពួកថ្នាំទាំងអស់នេះក៏ងាយនឹងធ្វើឲ្យមានបញ្ហារលាកក្រពះបានផងដែរបើកាលណាអ្នកទាំងអស់គ្នាប្រើប្រាស់ជាមួយនឹងថ្នាំប្រភេទ ibuprofen ឬប្រភេទ aspirin នេះញឹកញាប់ប្រភេទថ្នាំទាំងអស់នោះនឹងទៅរារាំងអង់ស៊ីមប្រូតេអ៊ីនមួយប្រភេទដែលគេហៅថា cyclooxygenase បើកាលណាប្រភេទអង់ស៊ីមប្រូតេអ៊ីនដែលមានឈ្មោះថា cyclooxygenase នេះត្រូវបានធ្វើការរារាំងហើយនោះនោះជាឱកាសដែលធ្វើឲ្យមានកម្រិតទាបនៃ prostaglandin របស់អ្នកនៅក្នុងខ្លួនហើយចំពោះ prostaglandin នេះវាគឺជាសារធាតុគីមីមួយយ៉ាងដែលមាននៅក្នុងរាងកាយរបស់យើងដែលជំរុញទៅនឹងការរលាកផ្សេងផ្សេងក៏ប៉ុន្តែប្រសិនបើនិយាយអំពីក្រពះវិញសារធាតុ prostaglandin នេះវាគឺជាសារធាតុជាក់លាក់មួយដែលជួយការពារស្រទាប់ខាងក្នុងរបស់ក្រពះយើងសរុបមកវិញប្រសិនបើសារធាតុ prostaglandin នេះមានកម្រិតទាបនោះហើយនឹងធ្វើឲ្យការរលាកក្រពះក៏មានកម្រិតកាន់តែខ្លាំងឡើងដែរដូច្នេះសរុបមកវិញបងបងទាំងអស់គ្នាដែលចូលចិត្តប្រើ aspirin, ibuprofen ឬក៏ប្រភេទថ្នាំនឹង steroid នោះទាំងអស់គ្នាញឹកញាប់ច្រើននោះនឹងធ្វើឲ្យសារធាតុ prostaglandin ថយចុះ។ វាអត់មានអ្វីការពារសាច់ក្រពះនិងជញ្ជាំងក្រពះរបស់យើងនោះទេនឹងធ្វើឲ្យងាយរលាកក្រពះអ្នកទាំងអស់គ្នាបានផងដែរនេះហើយគឺជាមូលហេតុបន្ទាប់បន្សំដែលធ្វើឲ្យយើងរលាកក្រពះដោយមិនដឹងខ្លួនចំណុចទី3ការប្រើប្រាស់ឬក៏ការទទួលទានសារធាតុកូកាអ៊ីនបើកាលណាអ្នកទាំងអស់គ្នាចូលចិត្តទទួលទានប្រភេទភេសជ្ជៈកូកាអ៊ីនឬក៏ប្រភេទអាហារដែលមានសារធាតុកូកាអ៊ីននេះច្រើនសារធាតុកូកាអ៊ីននេះនឹងទៅភ្ញូចប្រព័ន្ធប្រសាទសំពេតិចរបស់អ្នកខ្លាំងពេកដែលជាហេតុនាំឲ្យមានការស្ទះសរសៃឈាមដែលបង្កឡើងដោយអេស្ពីនីនិងណាក្រូស៊ីសនៃជញ្ជាំងមួយកូសាសរុបមកការទទួលទានកូកាអ៊ីននេះក៏មិនប្រសើរដែរចឹងសារជាតិកូកាអ៊ីនមាននៅក្នុងភេសជ្ជៈមាននៅក្នុងអាហារដែលយើងញ៉ាំចូលទៅក៏អាចធ្វើឲ្យរលាកក្រពះបានផងដែរដូច្នេះក្មេងៗតូចៗដែលតាមសាលារៀនចូលចិត្តញ៉ាំកូកាអ៊ីនកូកាអីផ្សេងៗហូបចូលគ្នាអញ្ចឹងគឺបញ្ហាឈឺក្រពះរលាកក្រពះក្តៅផ្សាផ្សំថ្នាំពេទ្យញ៉ាំលាន់នោះក៏ជាមូលហេតុដែលធ្វើឲ្យរលាកក្រពះហើយទី4កត្តាអាយុនៅក្នុងចំណុចនេះមានន័យថាប្រសិនបើយើងអាយុកាន់តែច្រើនភ្នែកក្រពះរបស់យើងក៏កាន់តែស្ដើងថយចុះដែរអាចនឹងធ្វើឲ្យមានការរលាកក្រពះបានដែរមួយទៀតនោះគឺចំណុចទី5ការទទួលជក់បារីបាទការទទួលទានបារីឬជក់បារីញឹកញាប់នេះក៏នឹងបង្កើនការផលិតទឹកក្រពះរបស់អ្នកជាចម្បងតែម្ដងហើយសារធាតុនីកូទីនដែលមាននៅក្នុងបារីនោះវានឹងធ្វើឲ្យមានការបន្ធូរបន្ថយនៃសាច់ដុំខ្ជិបនៅបំពង់អាហារដែលគេហៅថាតែអេសូហ្វាវានឹងទៅបន្ធូរបន្ថយសាច់ដុំកាពះនៅកន្លែងនោះនឹងទៅបន្ធូរបន្ថយសាច់ដុំនៃបំពង់អាហាររបស់អ្នកនោះតែម្ដងនៅក្នុងពេលនោះឯងដែលអនុញ្ញាតឲ្យអាស៊ីតក្រពះចូលទៅក្នុងបំពង់អាហារនិងជំរុញឲ្យក្រពះផលិតអាស៊ីតក្រពះនោះកាន់តែច្រើនឡើងច្រើនឡើងផងដែរហើយវានឹងធ្វើឲ្យសាច់ដុំបំពង់អាហារចុះខ្សោយនិងធ្វើឲ្យមានការចាល់ទឹកប្រមាត់ផងដែរហេតុទាំងអស់នេះហើយដែលនាំឲ្យមានការរលាកស្រទាប់ការពារក្រពះរហូតដល់ក្លាយទៅជាអ្នកជំងឺរលាកក្រពះតែម្ដងដូច្នេះអ្នកដែលចូលចិត្តជក់បារីសូមពិចារណាវាពិតជាប្រតិគ្នានឹងទំនាក់ទំនងគ្នាដែលធ្វើឲ្យទៅជារលាកក្រពះសូមបញ្ជាក់បងៗថាមិនមែនផ្សែងបារីគ្រាន់ប៉ះតែសួតទេសារធាតុណូកូទីននឹងក៏ធ្វើឲ្យប៉ះពាល់ដល់ក្រពះដែរទី6 stress ឬក៏តានតឹងផ្លូវចិត្តផ្លូវអារម្មណ៍ការ stress ឬក៏មានបញ្ហានេះវាគឺជាចំណែកមួយដែលធ្វើឲ្យមានការរលាកក្រពះរបស់អ្នកបានផងដែរនៅក្នុងនេះបានន័យថាប្រសិនបើយើង stress ឬតានតឹងពីមួយថ្ងៃទៅមួយថ្ងៃក៏អាចធ្វើឲ្យមានការផ្លាស់ប្ដូរមុខងារសរីរាង្គមួយចំនួនព្រមទាំងការផលិតអាស៊ីតក្រពះនិងការបន្ថយការលំហូរចរន្តឈាមទៅតាមក្រពះរបស់អ្នកដូចគ្នាហើយវានឹងធ្វើឲ្យខូចស្រទាប់ការពារក្រពះស្រទាប់ក្រពះនឹងធ្វើឲ្យទៅជាជំងឺរលាកក្រពះបានតែម្ដងដោយសារយើង stress ពេកមានបញ្ហាតានតឹងផ្លូវចិត្តផ្លូវអារម្មណ៍ញឹកញាប់ក៏ជាមូលហេតុឲ្យមានបញ្ហាក្រពះដូចគ្នាបាទហើយពេលខ្លះយើងរកមូលហេតុឲ្យឃើញដោយសារតែយើងពិបាកចិត្តហ្នឹងក៏កើតក្រពះបញ្ហាក្រពះដែរទី7ក្រុមមនុស្សដែលមានជំងឺប្រព័ន្ធភាពស៊ាំឬអូតូវិមញោមក៏អាចបណ្ដាលឲ្យមានបញ្ហារលាកក្រពះនេះបានផងដែរមូលហេតុនៅកន្លែងនេះដោយសារតែប្រព័ន្ធភាពស៊ាំរបស់អ្នកនោះគឺធ្វើការវាយលុកស្រទាប់ក្រពះរបស់អ្នកកន្លងមកដែលនាំឲ្យមានការរលាកនិងខូចខាតនៃភ្នៀសការពារក្រពះរបស់អ្នករួមទាំងកោសិកាបរិយាតាល់ផងដែរហើយអ្នកជំងឺដែលមានបញ្ហាតាក់ទងទៅនឹងប្រព័ន្ធភាពស៊ាំហ្នឹងក៏ងាយនឹងមានបញ្ហារលាកក្រពះបានដូចគ្នាផងដែរចំណុចមួយទៀតនោះជំងឺប្រដាប់រំលាយអាហារជាពិសេសគឺជំងឺ Crohn ជំងឺ Crohn គឺជាជំងឺរលាកពោះវៀនហើយវានឹងអាចនាំឲ្យមានការរលាកដល់ក្រពះបានផងដែរអញ្ចឹងមានន័យថាអ្នកដែលកើតជំងឺ Crohn ដែលតាក់ទងនឹងពោះវៀននឹងហើយក៏វាអាចមានការវិវត្តទៅការរលាកក្រពះដូចគ្នាផងដែរមួយទៀតនោះគឺជំងឺ Crohn នេះវានឹងធ្វើឲ្យមានការរលាកគ្រប់ទិសទីគ្រប់កន្លែងនៅក្នុងបំពង់អាហាររបស់អ្នករួមទាំងក្រពះដូចគ្នាផងដែរដោយសារតែមនុស្សជាទូទៅគាត់មានវិបត្តិជំងឺ Crohn ដែលជាជំងឺរលាកពោះវៀននេះហើយគឺអាចនឹងមានហានិភ័យខ្ពស់នៅក្នុងការវិវត្តទៅជាជំងឺរលាកក្រពះបានផងដែរប្រភេទ Helicobacter pylori negative gastritis អញ្ចឹងសរុបមកអ្នកដែលមានជំងឺប្រដាប់រំលាយអាហារនិង Crohn រលាកពោះវៀននេះក៏ងាយទៅជាជំងឺក្រពះបានដូចគ្នាផងដែរមួយទៀតនោះក្រុមអាហារក្រុមអាហារមួយចំនួនដែលធ្វើឲ្យរលាកក្រពះនិងស្តុកក្រពះក្រុមអាហារទាំងអស់មានដូចជាអាហារដែលហឹរខ្លាំងជាងអ្នកចូលចិត្តញ៉ាំហឹរត្រូវប្រយ័ត្នងាយនៅក្នុងការរលាកក្រពះខ្លាំងណាស់បាទមួយទៀតអាហារដែលមានជាតិអាស៊ីតអាហារដែលចៀនឬក៏បំពងអាហារដែលមានខ្លាញ់ច្រើនអាហារកែច្នៃបាទអាហារវេចខ្ចប់ផ្សេងផ្សេងសាច់បង្កកអីជាដើមក៏ធ្វើឲ្យរលាកក្រពះមិនត្រឹមតែប៉ុណ្ណោះទេក៏មានដូចជាក្រុមគ្រឿងស្រវឹង ក្រុមកូកាអ៊ីនក្រុមកាហ្វេអ៊ីននិងភេសជ្ជៈដែលមានជាតិហ្គាសផ្សេងៗហ្នឹងបងបងអញ្ចឹងអ្វីដែលខ្ញុំជម្រាបជាប់ទាំងអស់ជម្រាបជូនទាំងអស់នេះក៏ជាមូលហេតុដែលធ្វើឲ្យយើងទទួលទានទៅក្លាយជាអ្នកជំងឺរលាកក្រពះបានផងដែរអញ្ចឹង9ចំណុចនេះគឺជាមូលហេតុដែលធ្វើឲ្យរលាកក្រពះបើបងបងទាំងអស់គ្នាចាប់អារម្មណ៍ហើយសូមប្រយ័ត្នប្រយែងនិង control ការទទួលទានអាហារឲ្យបានល្អប្រសើរ។